bà xôm group chụp số đó là bằng phút học này chỉ group đầu án bà xôm phát cung căn video này một chi accounting principle bạn hai video mình đi cứ chi video trong crowd sum rap medity buồn bà niệm pi prepaid ai năng accrual bạn lần này dương bằng to chỗ đó sản trưng trong crowd ní cứ niệm pi prepayment and accruals in the financial statement bạn bằng cọ hay là bằng cố nơi nóng bài cá hay làm thủ ok bốn trong vì muốn nói với bạn thua ca kiện này rồi bằng cố rồi bằng cọ từ lời expense hay năng từ lời income rồi hai bạn ok bài chỉมี video មួយទៀត ខ្ញុំ បន្ថែម extra video បាទ លើស បន្ថែម ពី ក្នុង សភៅ នេះ គឺ ខ្ញុំ សរុប បាទ ដំណាក់កាល នៃ ការ កត់ double entry ទៅ លើ រឿង accrual ហើយ និង prepayment បាទ ជូន បងប្អូន អរ គ្នា បាទ ពី ចាប់ ផ្ដើម បង់ ដំបូង បន្ត ហូរ ហែ រហូត ដល់ ពេល ដែល យើង គណនា រក ឃើញ មាន accrual ឬ ក៏ prepayment បាទ ok បាទអញ្ចឹងឥឡូវខ្ញុំបញ្ចប់វីដេអូនេះសិនចាំយើងជជែកគ្នាវីដេអូក្រោយអំពីរឿងនោះបាទ6.1 បាទ the statement of financial position ឬក៏ balance sheet បាទអញ្ចឹង accrual និង prepayment វានៅក្នុងរបាយការណ៍នេះយ៉ាងម៉េចអូខេបងប្អូន a balance on an income or expense account respect a prepayment or accrual will be shown in the statement of financial position with all other account balances អូខេចឹងគេថាសមតុល្យចំណូលឬក៏ចំណាយដែលឆ្លុះបញ្ចាំងអំពីបង្កក់និងបង្កឬក៏បង្កវានឹងបង្ហាញនៅក្នុងរបាយការណ៍ដំណើរធំព្រោះបើសិនជាវាមាននៅសល់បង្កក់ចំណាយបង្កក់គឺមានន័យថាវាគឺជាទ្រព្យបាទតែបើសិនជាចំណូលដែលគេបង្កក់ឲ្យយើងវិញវាគឺជាបំណុលណាឃើញទេអញ្ចឹងវាត្រូវនៅក្នុង balance sheet ឬក៏របាយការណ៍ statement of financial position ចំណែកឯបង្កចំណូលបង្កមានន័យថាយើងផ្ដល់សេវាកម្មឲ្យគេមិនទាន់ឲ្យលុយបាទអាហ្នឹងវាគឺជាទ្រព្យរបស់យើងបងប្អូនឃើញទេវាគឺជាទ្រព្យជា receivable យើងនឹងទទួលស្គាល់វាថាជា receivable អូខេបាទអញ្ចឹងអាហ្នឹងវានៅក្នុង balance sheet ដែរបាទរីឯអានេះចំណាយបង្កវាចំណាយបង្កមានន័យថាយើងប្រើរបស់គេហើយមិនទាន់ឲ្យលុយចឹងវាជាបំណុលវិញអូខេអញ្ចឹងទាំងចំណូលទាំងចំណាយឲ្យតែពាក់ព័ន្ធជាមួយ prepayment ឬក៏ accrual វាទៅនៅក្នុងរបាយការណ៍ដំណើរឯងធំអូខេដែលវាត្រូវបង្ហាញដូចនៅ account ដទៃផ្សេងទៀតដែរត្រូវបង្ហាញខ្លួនដែរ They appear under the heading current asset and current liability as they tend to be short term in natureបាទពួកវានឹងបង្ហាញនៅក្នុងនៅខាងក្រោមណែទ្រព្យរយៈពេលខ្លីបាទវាស្ថិតនៅក្នុងទ្រព្យរយៈពេលខ្លីបើសិនជាវា receivable ឬក៏ prepaid បាទតែបើសិនជាវាបំណុលបើសិនជាវាជា accrual ឬក៏ unearned revenue វានឹងនៅក្នុង current liability បាទព្រោះលក្ខណៈរបស់វាគឺរយៈពេលខ្លីទេអត់មានរយៈពេលវែងទេផុតតែមួយខែពីរខែយើងត្រូវទូទាត់ឲ្យគេវិញហើយបាទអូខេបងប្អូនតាអញ្ចឹងឥឡូវយើងពិនិត្យមើលអានេះនៅក្នុង statement of financial position ទ្រព្យក្នុងកន្លែងទ្រព្យយើងយកពូវាបង្ហាញតែនៅក្នុង current ទេបាទទ្រព្យអញ្ចឹងយើងលើក current asset យកមកបង្ហាញបងប្អូនអញ្ចឹងវាមាន inventory យើងមាន cash at bank តែអាពីរនេះវាពាក់ព័ន្ធជាមួយនឹងreceivable នេះគឺពាក់ព័ន្ធជាមួយនឹង income but not yet received accrual income បាទអញ្ចឹងវាគឺជាទ្រព្យរបស់យើងមានន័យថាយើងឲ្យលុយគេយើងបម្រើសេវាកម្មរួចហើយប៉ុន្តែមិនទាន់បានលុយពីគេមកទី2 prepayment អានេះពាក់ព័ន្ធនឹងចំណាយដែលយើងបង់មុនបាទចំណាយដែលយើងបង់មុនអញ្ចឹងវាមានអាពីរហ្នឹងបងប្អូនណាអញ្ចឹងនៅក្នុងcurrent asset ហ្នឹងពាក់ព័ន្ធជាមួយនឹង accrual និង prepayment មានពីរនេះបាទអានេះគឺចំណូលមិនទាន់បានលុយអានេះគឺចំណាយដែលយើងឲ្យលុយគេមុនបន្ទាប់មកបងប្អូនបន្ទាប់មកនៅក្នុង current liability នៅក្នុង current liability វាមាន accrual បាទបងប្អូន accrual នេះក្នុងករណីដែលយើងប្រើប៉ុនគេហើយយើងមិនទាន់បានឲ្យលុយអាហ្នឹងហៅថា accrual បាទឬក៏យើងបានទទួលលុយគេហើយមិនទាន់ដល់សេវាកម្មគេគេហៅថា defer income បាទ defer income យើងអាចប្រើ account defer income នេះបាន
បងប្អូនសម័យមុនគេប្រើពាក្យថា unearned revenue ឬក៏ unearned income បងប្អូន unearned income ឃើញទេអញ្ចឹងនៅក្នុងរបាយការណ៍ដំណៃហិរញ្ញវត្ថុរឿង accrual and prepayment វាបង្ហាញកន្លែងហ្នឹងបងប្អូនណាបាទអានេះបញ្ជាក់ឡើងវិញអានេះចំណូលមិនទាន់បានលុយយើងវានឹងចេញ receivable ហើយយើងបង់លុយហើយមិនទាន់ប្រើចំណាយបង់កក់វាចេញទៅជា prepayment បាទរី accrual នេះគឺយើងចំណាយដែលយើងប្រើហើយមិនទាន់ឲ្យលុយគេបាទខ្លាចជា accrual រីអានេះគឺចំណូលដែលយើងបានលុយហើយមិនទាន់បានផ្ដល់សេវាកម្មឲ្យគេបាទហៅថា deferred income អូខេអញ្ចឹងវាបង្ហាញនៅក្នុង headline នេះបាទនៅក្នុងជួរនៃ current asset ឬក៏ current liability អូខេបងប្អូនបាទអញ្ចឹងនៅក្នុងរបាយការណ៍តំណែងហិរញ្ញវត្ថុគឺមានប៉ុណ្ណេះអូខេយើងចូលដល់បន្តត្រង់ 6.2 និយាយអំពី income statement the income statement ចឹងនៅក្នុងរបាយការណ៍ចំណេញខាតម្ដងតើ accrual and prepayment វាប៉ះពាល់យ៉ាងម៉េចដែរតើបងប្អូនទាំងនេះគេថា accrual or prepayment of income and expenditure are included within the normal expense charge in the income statement បាទចឹងគេថា accrual ឬក៏បង្កឬក៏បង្កក់នេះតកតងជាមួយនឹងចំណូលហើយនឹងចំណាយគឺវាត្រូវបានដាក់បញ្ចូលថាជាចំណាយបាទដែលវាកើតឡើងនៅក្នុង income statement ធម្មតាអូខេអញ្ចឹងបើមានចំណាយកើតឡើងយើងកត់បើចំណាយយកចំណាយជាក់ស្ដែងដែលយើងរកឃើញបងប្អូននៅក្នុងការគណនាវានៅក្នុង step ទី3បាទ step ទី3ជាទូទៅវានៅក្នុង step ទី3បាទអូខេ step ទី3ហ្នឹងគឺ raw income statement អញ្ចឹងអាហ្នឹងគឺជា expense charge ហ្នឹងឯងបាទហើយហ្នឹងកត់នៅក្នុងសំទោសវាបង្ហាញនៅក្នុង income statement ជា expense បាទជា expense ក៏ប៉ុន្តែវាមានលក្ខណៈអញ្ចឹងបងប្អូនមើលបន្តណាគេថា an accrual has the effect of increasing the charge for an expense and prepayment will reduce the charge បាទអញ្ចឹងគេថា accrual វាមានឥទ្ធិពលធ្វើឲ្យកើនឡើងនៃចំណាយបើមាន accrual មានន័យថាវាត្រូវបូកថែមទៅលើចំណាយអូខេអាចចំណាយនៅខាង debit តែបើសិនជា prepayment វានឹងថយចំណាយវិញវាថយចំណាយមានន័យថាដំបូងឡើយយើងបង់យើងគិតថាចំណាយអញ្ចឹងបន្ទាប់មកដល់ពេលយើងរកឃើញ prepayment វាត្រូវមានន័យថាចំណាយដែលយើងបង់ថ្ងៃមុននោះមិនទាន់អស់ទេនៅសល់ខ្លះអញ្ចឹងដកចំណាយចេញវិញចាត់ទុកថាជាបង់កក់វិញឃើញទេបងប្អូនគឺវាថយចំណាយបាទ Similaries income received in advance or deferred income will decrease the income credited to the income statement and income due or in arrear will increase the amount credit កន្លែងនេះខុសបងប្អូនណានេះ debit កន្លែងនេះណា debit បាទអូខេចានេះ debit ទេចឹងគេថាស្តៀងគ្នាដែរចំណូលដែលទទួលបានមុនណា receive in advance ឬក៏ deferred income បាទ deferred income មានថាចំណូលពញាមានថាយើងអត់ទាន់បានផ្ដល់សេវាកម្មគេទេបាទអញ្ចឹងវានឹងធ្វើឲ្យថយចុះនៃចំណូលបាទថយចុះនៃចំណូលព្រោះដំបូងឡើយយើងទទួលបានលុយយើងកត់ថាចំណូលប៉ុន្តែដល់ពេលយើងពិនិត្យមើលចុងឆ្នាំថាអានេះអត់ទាន់ផ្ដល់សេវាកម្មគេអញ្ចឹងដកចេញវាថយនៅខាង debit បាទនៅក្នុង income statement ហើយបើសិនជា income ដែលយើងបានផ្ដល់សេវាកម្មហើយប៉ុន្តែគេមិនទាន់បានបង់លុយឲ្យ in arrears បាទវានឹងធ្វើឲ្យកើននៃចំណូលរបស់យើងអញ្ចឹងវានៅខាង credit កើននៃចំណូលយ៉ាងម៉េចបងប្អូនមានន័យថាយើងអត់ទាន់ចេញវិក័យប័ណ្ណឲ្យគេទេប៉ុន្តែយើងបានផ្ដល់សេវាកម្មឲ្យគេហើយអញ្ចឹងពេលយើងចាប់ឆ្នាំយើងពិនិត្យមើលថាអូយើងមានសេវាកម្មដែលបានផ្ដល់ឲ្យហើយនឹងចំនួនប៉ុណ្ណេះតែមិនទាន់បានលុយពីអតិថិជនអញ្ចឹងអានេះយើងត្រូវកត់ថាជា receivable ដែរជា income due ឬក៏ income in arrear អញ្ចឹងមកបាទអូខេអញ្ចឹងវាត្រូវបូកអានឹងថែមជាផលរបររបស់យើងជាចំណូលរបស់យើងបាទអូខេអញ្ចឹងនៅក្នុង income statement គឺវាមានរឿងរ៉ាវបែបនេះអូខេបងប្អូនបាទអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញប៉ុណ្ណឹងប៉ុន្តែចាំរងចាំវីដេអូមួយទៀតខ្ញុំសង្ខេបការកត់ត្រាទៅលើចំណូលចំណាយទាំងអស់នេះជូនបងប្អូនមើលបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយសង្ឃឹមថាបងប្អូនអរគ្នាមានមូលដ្ឋានរួចហើយចាំទៅពិនិត្យអាការ
bằng hai sẵn khai mùi tiết và các đau room này không mũ chia vì cả có tra accrual and prepayment bị đau một hồi là chọn bạn trong video này xem xong mình chọn này và xong một con trai và xong trong việc liền